ទៅមើលអំពីសកម្មភាពនៃក្រុមមហាគ្រួសារចលនាយុវជនដែលមានសមាជិកប្រមាណជាជាង500នាក់បានចុះទស្សនកិច្ចនៅតាមខ្សែបន្ទាត់ព្រំដែននៅខាងភូមិសាស្ត្រនៃខេត្តស្ទឹងត្រែងចាប់ពីបង្គោលលេខ34ដល់លេខ47ទស្សនកិច្ចនេះគឺធ្វើឡើងកាលពីថ្ងៃទី25ខែសីហាឆ្នាំ2024ម្សិលមិញនេះក្រុមគ្រួសារមហាយុវជនប្រមាណជា500នាក់បានចុះទស្សនកិច្ចតាមខ្សែបន្ទាត់ព្រំដែននៅក្នុងតាមរយៈបង្គោលលេខ277បាទមានប្រវែងប្រមាណជាជាង277គីឡូម៉ែត្រជាប់ជាមួយនឹងខេត្តចម្ប៉ាស័កនិងខេត្តអត្តពើប្រទេសឡាវគឺបានបោះបង្គោលរួចមានចំនួន223បង្គោលនៅក្នុងដំណើរទស្សនកិច្ចរបស់គ្រួសារមហាយុវជនតាមខ្សែបន្ទាត់ព្រំដែនកម្ពុជាឡាវនៅក្នុងភូមិសាស្ត្រទឹកដីខេត្តស្ទឹងត្រែងក្រមយុវជនក៏បានបង្ហាញនៅក្តីសប្បាយរីករាយនិងបានមើលឃើញអំពីការយកចិត្តទុកដាក់ខ្ពស់របស់រាជរដ្ឋាភិបាលដែលបានស្ថាបនានៅហេដ្ឋារចនាសម្ព័ន្ធតបជាប់ផ្លូវតាមបន្ទាត់ព្រំដែននិងបានបោះបង្គោលរួចរាល់ប្រមាណជា223បង្គោលហើយបច្ចុប្បន្នកំពុងបន្តសិក្សាបោះជាបន្តបន្ទាប់ទៀតបាទតាមលោកលីហុងតំណាងឲ្យក្រុមគ្រូពេទ្យស្ម័គ្រចិត្តឯកឧត្តមហ៊ុនម៉ាណីនិងក្រុមគ្រួសារចលនាមហាយុវជនខេត្តស្ទឹងត្រែងក៏បានលើកឡើងដែរហើយទន្ទឹមនឹងនោះក៏អរគុណចំពោះការសម្របសម្រួលពីថ្នាក់ដឹកនាំនៃរដ្ឋបាលខេត្តស្ទឹងត្រែងដែលបានសម្របសម្រួលនិងផ្តល់ឱកាសដល់ក្រុមចលនាមហាយុវជនចុះសិក្សានិងទស្សនកិច្ចតាមខ្សែបន្ទាត់ព្រំដែនហើយក៏បានមើលឃើញអំពីស្ថានភាពជាក់ស្ដែងអំពីការយកចិត្តទុកដាក់ខ្ពស់របស់រាជរដ្ឋាភិបាលនៅក្នុងការងារបោះបង្គោលព្រំដែនជាមួយនឹងប្រទេសជិតខាងហើយនឹងបានពិនិត្យមើលអំពីភាពជាក់ស្ដែងនៃជីវភាពនៃការរស់នៅរបស់បងប្អូនប្រជាពលរដ្ឋវាផ្ទុយទៅនឹងអ្វីដែលជាការលើកឡើងរបស់ក្រមជនអកតិមួយចំនួនតូចនោះបាទតំបន់ត្រីកោន CLV នេះគឺអត្ថប្រយោជន៍ទី1ចង់រក្សាមរតកភាពទឹកដីរបស់យើងដូចចឹងបានដោយសម្ដេចគាត់មានប្រសាសន៍ឲ្យថាយើងមានខ្សែក្រវ៉ាត់ព្រំដែនមួយសម្រាប់ចល័តកម្លាំងការពារព្រំដែនរបស់ភូមិមរតកភាពទឹកដីនីមួយៗបាទហើយខ្សែក្រវ៉ាត់ក្រោយមួយទៀតគឺជាខ្សែរបាត់មួយសម្រាប់ឲ្យប្រជាពលរដ្ឋយើងទៅរស់នៅក្នុងតំបន់នោះដើម្បីយើងមើលឃើញថាការអភិវឌ្ឍជាប់ព្រំដែនជាមួយគ្នាឲ្យប្រទេសជាតិយើងរីកត្រដំសងជាមួយគ្នាបាទគាត់គិតថានៅតំបន់ព្រំដែនច្រានទីក្រុងឲ្យមកដល់ជនបទអញ្ចឹងឲ្យរីកស្គូស្គីក្នុងតំបន់យើងអញ្ចឹងក្រោយពីបង្កើតមកឃើញថាយើងមានផ្លូវមានស្ពានមានសាលារៀនមានហេដ្ឋារចនាសម្ព័ន្ធគ្រប់បែបយ៉ាងនៅតាមច្រកព្រំដែនរបស់ប្រជាពលរដ្ឋយើងងាយស្រួលទីក្រុងឲ្យបានកាន់ខិតទៅចិត្តមានផ្លូវល្អយើងមានសេវាល្អយើងនឹងឲ្យប្រជាពលរដ្ឋយើងព្រំដែនជាប់គ្នាឲ្យវាមានការរីកចម្រើនដើម្បីយើងកសាងអភិទេសជាតិយើងឈានទៅមុខទាំងអស់គ្នាបាទអញ្ចឹងបញ្ហាទឹកដីមូលភាពទឹកដីរបស់យើងនិងប្រទេសជិតខាងរបស់យើងគឺបានយើងចង់យើងកំណត់ព្រំដែនរួចស្រេចជាហើយបាទអញ្ចឹងมันមានបាត់បង់ទៅណាទេបកគោមានបកគោសីមាចំនួនបរាំងខ្លះមានបកគោយើងបោះរាយខ្លះកាត់កាន់តែចិត្តបាន 80% នៅតែ 20% យើងធ្វើបានសម្រេចអញ្ចឹងការងារអស់នេះគឺរាជរដ្ឋាភិបាលក៏បានគិតហើយខ្ញុំមកពីខាងសមាគមសាស្ត្របញ្ញវន្តវិញវត្តមកដល់ព្រំដែននេះមានអារម្មណ៍ថាសប្បាយរីករាយខ្លាំងដោយសារ
ទីកន្លែងនេះខ្ញុំក៏អត់ធ្លាប់បានមកដល់កន្លែងនេះផ្ទាល់ហើយណាបានខាងក្រមចនាមហាជនបាននាំមកហើយខ្ញុំសប្បាយចិត្តណាស់ហើយបានមកឃើញទស្សនានៅបកគោព្រំដែនផ្ទាល់មានចិត្តសប្បាយរីករាយខ្លាំងបាទខ្ញុំឃើញការបោះច្រើនតាមព្រំដែនល្អហើយមានទាំងបង្គោលចាស់ទាំងបង្គោលថ្មីដែលយើងបានឃើញទាំងអស់គ្នាចំពោះខ្ញុំមកដល់ផ្ទាល់ខ្ញុំឃើញដូចជាថាបាត់បង់ដោយអត់មានឃើញបាត់បង់ត្រង់កន្លែងណាយើងឃើញទាំងបង្គោលចាស់ទាំងបង្គោលថ្មីគឺយើងរត់តាមកន្លងចាស់ហើយនឹងយើងអាចថែមចន្លោះបង្គោលថ្មីទៀតដើម្បីបញ្ជាក់ឲ្យច្បាស់លាស់ពីព្រំបន្ទល់នៃប្រទេសនីមួយៗបាទអត់ដូចអត់មានបាត់អីទេបាទបាទអរគុណថ្ងៃនេះតើជាថ្ងៃសប្បាយរីករាយមែនតើបាទតែឃើញថ្នាក់ដឹកនាំនិងបងប្អូនក្រុមការងារច្រើនណាស់នៅនោះខ្ញុំបាទគឺតាក់ទងជាមួយនឹងក្រុមការងារស្ម័គ្រចិត្តកងគូប៉ែតស្ម័គ្រចិត្តអាដាមហ៊ុនមនីនឹងក្រុមការងារសសយកខាតសង្ត្រៃបាទបាទសុំនឹងក្រុមការងារផ្សេងទៀតប្រវត្តិនឹងសុំសេចក្ដីដែលបានមកទីនេះគឺមានអារម្មណ៍រំភើបសប្បាយរីករាយដែលមកដល់គឺទឹកដែនគោព្រំដែនរបស់យើងទឹកដីរបស់យើងមែនដែលមានការកាត់ទឹកដីបាត់បង់ទៅឲ្យប្រទេសណាមួយទេគឺមកដល់ទឹកដីនេះព្រំដែនឃើញមកដល់ទីនេះផ្ទាល់តែម្ដងបាទចំពោះសកម្មភាពនៃការចុះទស្សនកិច្ចនៅតាមខ្សែបន្ទាត់ព្រំដែននៅក្នុងភូមិសាស្ត្រនៃខេត្តស្ទឹងត្រែងដែលជាប់ជាមួយនឹងខាងប្រទេសឡាវគឺជាប់ខេត្តចម្ប៉ាស័កនិងខេត្តអត្តពើដែលស្ថិតនៅក្នុងកិច្ចសហប្រតិបត្តិការអភិវឌ្ឍតំបន់ត្រីកោនកម្ពុជាឡាវវៀតណាម CLV ហើយចន្ទឹមនឹងនោះសម្រាប់ចលនាមហាយុវជនបន្ទាប់ពីបានចុះទៅពិនិត្យជាក់ស្ដែងក៏អំពាវនាវទៅដល់បងប្អូនប្រជាពលរដ្ឋទាំងក្នុងនិងក្រៅប្រទេសសូមកុំជឿទៅតាមការញុះញង់ពីក្រុមជនអាកតិមួយចំនួនដែលមូលបង្កាច់រាជរដ្ឋាភិបាលថាបានកាត់ទឹកដីនៃខេត្តស្ទឹងត្រែងខេត្តក្រចេះមណ្ឌលគិរីរតនគិរីទៅឲ្យប្រទេសក្បែរខាងនោះគឺវាមិនមែនជាការពិតនោះទេហើយទន្ទឹមនឹងនោះក្រមចលនាមហាយុវជនក៏បានអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋមកទស្សនាដោយផ្ទាល់ព្រោះនៅតាមបន្ទាត់ព្រំដែនគឺមានការអភិវឌ្ឍគ្រប់វិស័យជាពិសេសនៅក្នុងភូមិសាស្ត្រនិយាយដល់ឡែកហ្នឹងសម្រាប់ខេត្តស្ទឹងត្រែងផ្ទាល់តែម្ដងបាទ